ជំពូកទី5តែមានមនុស្សម្នាក់ទៀតឈ្មោះអានានីះប្រពន្ធឈ្មោះសាបេរាបាននាំគ្នាលក់របស់ទ្រព្យខ្លួនដែរហើយបានកៃតម្លៃនោះទុកខ្លះដោយប្រពន្ធយល់ព្រមដែររួចនាំយកមកចំណែកមកដាក់នៅទៀបជើងពួកសាវកតែពេលត្រុសសួរថាអានានីអើយហេតុអ្វីបានជាអរិយសាស្ត្រតាំងមកនៅពេញក្នុងចិត្តអ្នកឲ្យអ្នកហ៊ានកុហកដល់ព្រះវិញ្ញាណបរិសុទ្ធដោយកៃទុកតម្លៃមួយចំណែកដូច្នេះ កាលនៅនៅឡើយតើមិនមែនជារបស់ផងអ្នកទីរុអីហើយដែលលក់ទៅតើប្រាក់មិននៅក្នុងអំណាចអ្នកដែលទីរុអីហេតុអ្វីបានជាអ្នកកាត់ចិត្តធ្វើដូច្នេះនេះមិនមែនកុហកដល់មនុស្សទេគឺឈ្មោះថាកុហកដល់ព្រះវិញកាលអានានីបានលើពាក្យនោះគាត់ក៏ដួលដាច់ខ្យល់ទៅហើយអស់អ្នកដែលលើនិយាយពីការនោះក៏កើតមានសេចក្តីស្ញេះខ្លាចនោះពួកកំឡោះកំឡោះក្រោកឡើង រុំខ្មោចយកទៅកប់នៅគរីប្រហែលជាម៉ោង3ក្រោយមកប្រពន្ទគាត់ក៏ចូលមកអត់ដឹងការដែលកើតមកនោះសោះពេលត្រុសសួរថាសូមប្រាប់ខ្ញុំតើបានលុបដីថ្លៃប៉ុណ្ណោះមែនឬនាងឆ្លៃតបថាចាស់ពិតមែនហើយរួចពេលត្រុសនិយាយថាហេតុអ្វីបានជាព្រមព្រៀងគ្នានឹងលបងដល់ព្រះវិញ្ញាណនៃព្រះអម្ចាស់ដូច្នេះមើលពួកអ្នកដែលកប់ខ្មោចប្តីអ្នកគេមកដល់មាត់ទ្វារហើយ គេនឹងសៃអ្នកយកទៅដែរនោះស្រាប់តែនាងដួលដាច់ខ្យល់មួយរំពេចនៅទៀបជើងពេលតោះទៀតកាលពួកកំឡោះកំឡោះបានចូលមកឃើញនាងស្លាប់នោះគេក៏សៃយកទៅកប់នៅជិតខ្មោចប្តីទៅរួចពួកជំនុំទាំងប៉ុន្មាននិងអស់អ្នកណាដែលលើនិយាយពីការនោះក៏កើតមានសេចក្តីស្ញេះខ្លាចទាំងអស់គ្នាមានទីសម្គាល់នឹងការអស់ចាស់ជាច្រើនទៀតដែលកើតមកក្នុងពួកជនដោយសារដៃពួកសាវក គេបានស្រោះចិត្តទាំងអស់គ្នានិងនៅក្នុងបាំងសាច់សាឡូមូនឯអ្នកឯទៀតមិនហ៊ានចូលក្នុងពួកគេឡើយតែប្រជាជនសរសើរដល់គេហើយពួកអ្នកដែលជឿដល់ព្រះអម្ចាស់ក៏បានចម្រើនកាន់តែច្រើនឡើងមានមនុស្សសន្ធឹកទាំងប្រុសទាំងស្រីដល់ម្លេះបានជាគេយកមនុស្សដែលមានជំងឺផ្សេងៗចេញមកនៅផ្លូវផ្ដេកនៅលើគ្រែនឹងពូកដើម្បីកាន់ណាពេលត្រុសដើរមកនោះសូម្បីហោចណាស់ ឲ្យក្រាន់តែស្រមោគាត់ចោលទៅលើពូកនោះខ្លះប៉ុណ្ណោះឯបណ្ដាមនុស្សដែលនៅជុំវិញស្រុកជុំវិញក្រុងយេរូសាឡិមគេក៏មូលគ្នានាំទាំងមនុស្សមានជំងឺមកព្រមទាំងមនុស្សអារិយអាសោជោផងហើយគេបានជាទាំងអស់គ្នារីឯសម្ដេចសង្ឃនិងអស់អ្នកនៅជាមួយលោកដែលនៅខាងពួកសាដូស៊ីគេលើគ្នាឡើងដោយមានសេចក្តីកំហឹងដល់ពួកពេញក៏ចាប់ពួកសាវកយកទៅឃុំទុក ប៉ុន្តែនៅវេលាយប់នោះមានទេវតានៃព្រះអម្ចាស់បើកទ្វារគុកនាំចេញមកប្រាប់ថាចូលទៅអធិប្បាយនៅក្នុងព្រះវិហារឲ្យបណ្ដាជនស្ដាប់អស់ទាំងព្រះបន្ទូលពីជីវិតថ្មីនេះទៅកាលគេបានលើហើយនោះក៏នាំគ្នាចូលទៅបង្រៀនក្នុងព្រះវិហារពីព្រលឹមឯសម្ដេចសង្ឃនិងពួកអ្នកដែលនៅជាមួយនឹងលោកក៏មកហៅពួកក្រុមជំនុំនិងពួកចាស់ទុំនៃសាសន៍អ៊ីស្រាអែលទាំងអស់ឲ្យប្រជុំគ្នា រួចចាត់ពួកអញ្ញាទៅឯគុកដើម្បីនឹងនាំយកពួកសាវកមកគេក៏បានទៅដល់គុកតែមិនឃើញពួកសាវកនៅក្នុងគុកទេរួចត្រឡប់មកវិញជម្រាបថាយើងខ្ញុំបានឃើញគុកនៅបាត់ទ្វារជាប់ទាំងប្រយ័ត្នគ្រប់ចម្ពោះព្រមទាំងមានពួកយាមល្បាតឈរនៅមាត់ទ្វារផងតែការបានបើកទៅនោះមិនឃើញមានអ្នកណាមួយនៅក្នុងទីនោះសោះការមេតបរសាព្រះវិហារនិងពួកសង្គ្រីបបានលើដូច្នោះ នោះក៏វល់ក្នុងចិត្តពីដំណើរពួកនោះដែលកើតជាយ៉ាងណាតែមានម្នាក់ទៀតមកជម្រាបថាមើលពួកមនុស្សដែលលោកបានដាក់គុកនោះឥឡូវនេះគេកំពុងតែឈរបង្រៀនដល់ពួកជននៅក្នុងព្រះវិហារវិញនោះមេតបនឹងពួកអញ្ញាក៏ទៅនាំគេមកដោយឥតមានកំហុសកំហែងសោះត្បិតខ្លាចក្រែងបណ្ដាជនចោលខ្លួននឹងថ្មការបាននាំមកដាក់នៅមុខក្រុមជំនុំហើយនោះសម្ដេចសង្ឃស្រីថាតើយើងមិនបានហាមផ្ដាច់ មិនអោយអាយរាល់គ្នាបង្រៀនពីឈ្មោះនោះទៀតទីរុអីតែមើលអាយរាល់គ្នាបានបង្រៀនសេចក្តីនោះនៅពេញក្រុងយេរូសាឡឹមទាំងមូលវិញព្រមទាំងគិតតម្លាក់ទោះពីឈាមមនុស្សនោះមកលើជាងផងតែពេលត្រង់និងពួកសាវកឯទៀតឆ្លៃឡើងថាត្រូវតែស្ដាប់បង្គាប់របស់ព្រះជាជាងមនុស្សរីឯព្រះនៃពួកអាយកោយើងរាល់គ្នាទ្រង់បានប្រោសព្រះយេស៊ូដែលលោករាល់គ្នាបានសម្លាប់ដោយព្យួរនៅជាប់លើឈើឲ្យទ្រង់មានប្រជញ្ញៈរស់ឡើងវិញ ហើយព្រះបានដំកើងទ្រង់ឡើងដោយសារព្រះហស្តស្ដាំឲ្យធ្វើជាព្រះអង្គស្ដំឲ្យធ្វើជាព្រះអង្គសង្គ្រោះ
ដើម្បីនឹងប្រោះប្រទានការប្រែចិត្តដល់សាសអ៊ីស្រាអែលប្រយោជន៍ឲ្យបានរួចពីបាប